ខ្ញុំជួយ អេមិនអីទេណែរស័ព្ទណាស់លបង ហែមក អើយរស័ព្ទរស័ព្ទណាស់ ហេវងគួយខ្លាចរសើបមនុស្សខ្លាចរសើបគឺខ្លាចប្រពន្ធហើយ អូយខ្លាចប្រពន្ធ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  ណែណែណែអូប្រពន្ធបាត់ខ្ញុំមិនឲ្យខ្នំឲ្យខ្នំអ្នកណាទៅ អាយ៉ាតើខ្យល់អីបក់លោកម្ចាស់ហានមកដល់ទីនេះ លោកមិនតបលាវថ្ងាសរបស់លោក អូអូមិនអីទេមិនអីទេសូមអញ្ជើញអញ្ជើញ អញ្ជើញខ្យល់អីគឺខ្យល់កំណាច តើពិបាករឿងអី លោកអបរាជឲ្យខ្ញុំទៅណានជីងដើម្បីពិគ្រោះជាមួយនឹងវាងប៉យីន អញ្ចឹងហ៎និយាយរឿងតបលាវហ៎ ត្រូវហើយជនជាតិជីងចង់ឲ្យយើងចេញមុខបញ្ចុះបញ្ចូលស្ដេចធានជួឲ្យចុះចាញ់ អឺមិនបានជាឲ្យលោកទៅ អាយ៉ាពិបាកនឹងរាយរាប់ខ្លាំងណាស់ប្រហែលឆ្នាំមុនខ្ញុំធ្លាប់រាប់អានជាមួយនឹងស្ដេចធានជួពួកគេយល់ថាស្ដេចធានជួយល់ដល់ខ្ញុំខ្ញុំអាចបញ្ចុះបញ្ចូលបានអ្នកណាដឹងថាអើយរឿងនោះចាប់តាំងពី4ឆ្នាំមុនម្លេះឥឡូវនេះពួកយើងនឹងជនជាតិជីងរួមដៃគ្នាប្រឆាំងនឹងនគរលាវជាក់ស្ដែងខ្លាំងណាស់ថាយើងខ្លាចជាសត្រូវតើឲ្យខ្ញុំធ្វើយ៉ាងម៉េចទៅអើយតែនេះបើជាលោកឧបរាជលោកមិនអាចប្រឆាំងបានទេលោកនៅតែទៅដល់ពេលនោះលោកនិយាយជាមួយយ៉ាងប៉យានឲ្យច្បាស់ទៅសូមឲ្យគេជួយរៀបដល់លោកឧបរាជខ្ញុំជឿថាគេនឹងយល់ពីទុក្ខលំបាករបស់លោក អើយសង្ឃឹមថាចឹងចុះអឺលោកមេតបខ្ញុំមកនេះមានរឿងមួយទៀតចង់ពឹងពាក់លើកនេះចេញពីសៀងជើទៅតាន់ជីងតាមផ្លូវគ្រោះថ្នាក់ហើយចៅក៏ច្រើនទៀតផងដូច្នេះខ្ញុំចង់ឲ្យលោកមេតបលាវចាត់កូនចៅម្នាក់ជួយការពារដំណើរខ្ញុំផងណា ល្អខ្ញុំនឹងចាត់កងទ័ពដែលអង្គអាចជាងគេជូនលោកទៅ ល្អបើអញ្ចឹងខ្ញុំសូមអរគុណដល់លោកមេតបលាវណាស់ សៀវអើនេះគឺបដិជគុណជូនឯងឯងទុកឲ្យស្រួលបួលម៉ែរបស់នេះមានតម្លៃណាស់ប្រកាសណាស់នេះជាទឹកចិត្តរបស់បដិជគុណគេឲ្យថ្លៃរាប់ពាន់តម្លឹងគាត់មិនព្រមលក់ផងឯងទុកឲ្យស្រួលបួលណា ជាផ្លើជាផ្លើខំជាផ្លើជាផ្លើជាផ្លើអត់លើជាផ្លើជាផ្លើ មានរឿងអី ចាប់ឡើង អូច្រើនណាស់ ចាប់ឡើង លបងគិតយ៉ាងម៉េច ចាប់មនុស្សទៅ បាទទៅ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 មកទៅទៅ ចាប់ឡើង លបងចូលទៅក្រៅនេះដងកម្រាស់ដល់សៀម ដល់សៀម សៀមទៅលបង តោះចាប់ចូល លបង ឲ្យចាប់លឿន ចូលលឿនត្រៃយកទៅ ឡើង មកចូលមក ឡើងយ៉ាង សៀមកុំរើស ឡើងយ៉ាង ឲ្យស្ងៀម នេះជាវត្តអារាមកប់សម្លាប់គ្នាអីអ្នកមោតាស ឡើង អូយ ខ្លាឃ្មុំឯងគេចមិនរួចទេឆាប់ចុះចាញ់ភ្លាមទៅយើងនឹងទុកជីវិតឲ្យឯងលោកម្ចាស់ហានខាងក្នុងមិនដឹងជាមានរឿងអីទេយើងលែងចង់ធ្វើទ័ពហើយពេលគេចាប់ទៅវិញគង់តែស្លាប់ដដែលបើពួកឯងហ៊ានចូលមកយើងនឹងសម្លាប់ពួកនាងហើយអេលបងខាងនេះតើមានរឿងអីកើតឡើងហ៎ អន្តបរត់ចោលជួចាប់នារីពីរនាក់លបងខ្ញុំមិនចង់ស្លាប់ទេលបង កុំសម្លាប់ខ្ញុំកុំសម្លាប់ខ្ញុំខ្ញុំមិនចង់ស្លាប់ទេកុំសម្លាប់ខ្ញុំកុំសម្លាប់ខ្ញុំ បាញ់ពួកឯងចាប់ចំណាប់ខ្មាំងក៏អត់ប្រយោជន៍ដែរយើងនឹងឃើញម្នាក់ស្លាប់ម្នាក់